បាទសូមគោរពបាទនឹងជម្រាបសួរអតិថិជនមកឃ្លាំងលក់រថយន្តវាសនា108បាទទិញលក់និងបង់រំលោះបាទបាទឥឡូវនេះបាទខ្ញុំបាទសូមធ្វើបទបង្ហាញមកនៅរថយន្តបាទតើបតែចូលស្តុកថ្មីបងប្អូនបាទតើបតែចូលស្តុកថ្មីបាទជូនពុកម៉ែបងប្អូនបាទទស្សនាកំសាន្តទាំងអស់គ្នាហើយរថយន្តនេះផងដែរបាទយើងបញ្ចូលលក់បាទនៅឃ្លាំងវាសនាដែលមានអាស័យដ្ឋានមកនៅនឹងទល់មុខបឋមសិក្សាបងសាឡាណាបងប្អូនមកសាខាថ្មីបាទរថយន្តក៏ថ្មីដែរបងប្អូនមករថយន្តនេះគឺតើបតែចូលស្តុកថ្មីបាទជាប្រភេទ Toyota Highlander បងប្អូនមក Highlander ឆ្នាំ03ដែលពុកម៉ែបងប្អូននឹងតឹងស្វែងរកជាយូរមកហើយបងប្អូនមករថយន្តឆ្នាំ03នេះគឺ limited ណាបងប្អូនបាទ limited full ពេញតែម្ដងlimited full option មកពណ៌សក្នុងលឿងបាទឆ្នាំ03តែមខ្មៅណាបងប្អូនបាទរថយន្តនេះគឺទឹកថ្នាំគឺ 95% ស៊ីនតែម្ដងបងប្អូនមកគឺយើងបាញ់ជួសតិចតួចទេបងប្អូនមកបាញ់តែកាមកកាមក្រោយបាទហើយយើងជួសតិចតួចតែប៉ុណ្ណោះបាទបាទឥឡូវបងប្អូនមកមើលផ្នែកបាទក្រោយបងប្អូនបាទឃើញជាក់ស្ដែងហើយបាទជាប្រភេទរថយន្តប៉ុង2ឆ្នាំ03ពេញបាទសាច់ដែកបាទខ្ចៅខ្ចង color បងប្អូនមកថ្មីបាទបាទសត្វតែម្សៅបាទធានាជូនបងប្អូនថារថយន្តមកគ្រឿងនេះអត់មានពុកអត់មានធ្វើច្រេះទេបងប្អូនមកគឺខ្ចៅខ្ចង់ស៊ីនពី original រោងចក្រតែម្ដងបងប្អូនមកស៊ីនតែម្ដងបងប្អូនឃើញថ្មីហើយមានកាងសដោងខាងក្រោយទៀតបងប្អូនមានកាងសដោងខាងក្រោយស៊ីនបាទអត់បុកអត់ប៉ះបាទធានាជូនបងប្អូនថារថយន្តនេះគឺមានឯកសារគ្រប់ត្រឹមត្រូវបាទឥឡូវមកមើលផ្នែកខាងក្នុងនៃរថយន្តនេះបាទខ្ចីញញតែម្ដងបងប្អូនមកមានរីដូបាទចំណែកឯពុកទាំងអស់គឺស្បែកសុទ្ធបងប្អូនមកគឺស្បែកតែម្ដងស្បែកស៊ីនណាបងប្អូនបាទអត់មានកណាត់ជយទេបងប្អូនឃើញបាទកាប់អីចុចបាទមញ៉េ JBL បាទមានកម្ដៅពុកបាទសោឈីបឌីស6បាទដំបូលបើកតែម្ដងមកដំបូលបើកនេះគឺអូតូស៊ីនណាបាទគ្រឿងក្នុងនៅខ្ចីញញបាទបាទរថយន្តនេះគឺសម្រាប់ពុកម៉ែបងប្អូនដែលចាប់អារម្មណ៍បងប្អូនអាចខលមកលេខទូរស័ព្ទបានឬក៏យើងអាចប្រាប់តម្លៃជូនបងប្អូននៅក្នុងតម្លៃចរចាបានគឺ20000បាទ3800បងប្អូនណាបាទ23800បាទសម្រាប់ពុកម៉ែបងប្អូនដែលជួយ like និង share បាទពីឃ្លាំងវាសនា108បាទនឹងមានការ promotion ថែមជូននៅកាដូជាច្រើនសម្រាប់រថយន្តមកគ្រឿងនេះផងដែរបាទគឺតម្លៃក្រោមទីផ្សារគឺ23800បាទ full ពេញបាទឆ្នាំ03 limited បាទ limited full បងប្អូនបាទបាទឥឡូវមកមើលបាទនេះគេហៅ quarter គឺស៊ីនទាំងអស់បងប្អូនបាទសាច់ដែកបាទគឺខ្ចៅខ្ចង់ម៉ាស៊ីនគឺធានាជូនបងប្អូនថាมันខុសបំណងទេបងប្អូនបាទឥឡូវយើងមកមើលឲ្យចិត្តតិចបាទមើលផ្នែកប្លុកម៉ាស៊ីនបងប្អូនបាទឃើញហើយបាទថ្មីតែម្ដងបាទខ្ចៅខ្ចង់គឺយើងមិនចាំងច្បាស់ច្បាស់ជូនពុកម៉ែបងប្អូនបាទយើងមើលខ្ចៅនេះបាទគឺថ្មីគឺស៊ីនបាទអត់មានដោះដូរពុកច្រេះឬក៏ក្រមេទេបងប្អូនបាទគឺខ្ចៅបូមខ្ចៅស៊ីនបងប្អូនណាបាទស៊ីនឡើងខៀវតែម្ដងបាទហើយជើងឆាត់នេះក៏ថ្មីបាទហើយនឹងជើងកอร์ទ័រនេះគឺខ្ចៅស៊ីនតែម្ដងបាទមកចំណែកឯជើងម៉ាស៊ីនហើយនឹងសាច់ដៃគឺនៅស្រស់ស្អាតបាទបាទថ្មីបាទថ្មីដូចក្នុងរូបដែលយើងបង្ហាញនេះគឺអត់មានភូតក្រហមទេបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលពេញចិត្តនៅរថយន្តមួយគ្រឿងនេះបាទបងប្អូនមកជួយ share បាទជួយ like ជួយ share បាទ page ឲ្យយើងខ្ញុំបងប្អូននឹងបានតម្លៃពិសេសបាទសម្រាប់រថយន្ត03មួយគ្រឿងនេះគឺយើងមានលក់បាទលុយសុទ្ធក៏បានបាទបង់រំលោះក៏បានបាទសូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាជួយ share បាក់នឹង like បើសិនជាបងប្អូនពេញចិត្តនៅរថយន្តមួយគ្រឿងនេះបាទអរគុណបាទសូមជម្រាបលាបាទ